ហ្នឹងមកហើយ អាឡូម៉ែ បាយជួយធូកទាម៉ែ ខ្ញុំធ្វើគេសន្លប់មួយម៉ែ វាថាកូនវាចង់ការឆ្នាំហ្នឹងមិនមកការវាហ្មងហ៎ អាឡូ គិតបីដែរកូន ចា Congratulation កូន ស្រួយឆ្ងាញ់ញ៉ាំហើយញ៉ាំជក់មាត់ញ៉ាំហើយចង់ញ៉ាំទៀតជាមួយ Lucky ទំពាំងជប៉ុនញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយបបរក៏បានញ៉ាំជាមួយស៊ុបក៏បានបន្ថែមរសជាតិកាន់តែឆ្ងាញ់ អាឡូទូរស័ព្ទពួកឯងនឹងទូនឹងមានប្រមាណណាប្រម៉ូឲ្យខ្ញុំទាំងអស់មកខ្ញុំឲ្យពួកឯង30000ដុល្លារ អាក្បាលបែកឯងកុំចោលបោកអញឯងចេះចង់ងាប់ហើយ ខ្ញុំនិយាយមែនតែនទៅថាខ្ញុំបោកខ្ញុំឲ្យ30000ដុល្លារមែនណាពូ និយាយពីថាក្បួតបោកហើយចេះយូរដល់អាក្បាលបែក ជុំយ៉ាពូនេះតចឹងទៅ អឺអូអាជីសាឡានទៅមកចោលបោកអញឡានប្រហែលជួលគេបោកនេះ អត់កើតទេមេគាត់ថាខ្ញុំបោកគាត់ហើយទៅដល់និយាយចឹងគាត់មិនថាបោកហើយបាញ់លើគាត់មុនទៅអូមែនបាទបាទមេបាទអូបើប៉ែតជឿខ្ញុំបាញ់លុយមុនទៅហើយ ស្អីគេចង់បាញ់លុយអញមុនទៀតថាបាច់ទេអញឆ្លាតដាក់ក្បាលបែក បើប៉ែតជឿពុយហុចជួកូនបាញ់លុយអោយឥឡូវ ឯងចង់បាញ់ហ៎នេះ អតើឲ្យពូ30000ឡា អឺលុយចូលបែនេះ ដុល្លារខ្មោចនឹងពូ អឺឯងបាញ់លុយខ្មោចបោយឯងឯងបាញ់ធ្វើអីចឹងថាកុំចោលបោកឯងអាក្បាលបែកឯងឆ្លាតណាស់លក់ចូលណា អឺពូឯងពូដុល្លារខ្មោចណាបាញ់តាមកងបានអូ ឯងយ៉ាងខ្លួនតិចកុំចង់បោកពូអញ ដល់ចឹងនឹងនិយាយថាម៉េច អានេះវាដើរបោកគេចឹងបើវាមានដែរ គ្មានកំណើទេពូដើរបោកគេអានេះឡានម៉ាក់មកនាងឡើង Ford ឯនេះតែ2000ទិញបានណា អឺ មេអាយើងបាញ់លុយគាត់ហើយហ្នឹងគាត់ថាដុល្លារខ្មោចឥឡូវគាត់បាញ់ឲ្យខ្ញុំវិញបាត់ហើយ ឥឡូវចេះគុលទៅដកលុយសុទ្ធយកមកឲ្យគាត់រាប់មក អូណែមេហ្នឹងហើយហ្នឹងហើយចឹងចាំមកផ្លែសិនណាពូខ្ញុំទៅដកលុយឲ្យពួកឯង អឺទៅរហូតអើយបាច់មកវិញទេ ប្រហែលជាវាទៅរកល្បិចថ្មីទៀតឯពូ អឺទូរស័ព្ទពូជួសជួលហើយឲ្យបានតែប៉ុណ្្នឹងឯណាអីក្មួយឯងយកទៅប្រើមើលវាប្រើកើតអត់ អត់អីទេពូប្រើកើតអត់ទៅឲ្យទៅប្រើកើត អាហ្នឹងមកហើយអេអាបាឯងមករកអីទៀតហើយអាចង្រៃឯងរកមុខឯងយូរហើយអូចាប់បាត់ហើយពេទ្យថាសល់សរសៃតែមួយឡូវដាច់បាត់ហើយម៉ែវាអាបាឯងត្រូវការខ្ចីលុយអញទៅកាត់ដៃនឹងចោលទេឯងយាយនេះដូចជាមើងងាយពីវល់អូយឯងមើលនេះទូរស័ព្ទស្នាដៃអាណាគេហើយទូរស័ព្ទឯងបលឯងនៅប្រើឯទៀតហីអើយបើក៏ធ្វើបាបគ្នាបេះគ្នាគួរដិតដាអឺហើយវាកើតអីនឹងពូអឺស្លាប់បាត់ហើយហើយបើវាកើតអីហៀងដល់ជាប់គុកហើយអឺអាអូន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 ហេអាអូនហេដល់យកទៅពេទ្យអាអូនហេគួបដល់បីតោបើគ្នាស្រឡាញ់ទូរស័ព្ទបើឲ្យតកាច់ទូរស័ព្ទគ្នាចោលអឺបោកូនដែរអត់រៀបចំធ្វើប្រហុំឲ្យទិញកែបគេបោ ប៉ោកពិសាថ្នាំនៅ អូពុកលៀបហើយកូន ឡានគេអូឡាជាតិហ៎ ហើយមើលអី ទូទៅមិនហ្នឹងមេមកដល់ដេញឲ្យទៅវិញតណែននតសាបសាយប្រសាទតែធ្វើទូរស័ព្ទបានទៀតអាគុកល្ងាចយើងមានរឿងត្រូវពិភាក្សាគ្នាបន្តិចតកូល ប៉ាចាំនៅភាសាបាយមួយពេលសិនណា បាយទេប្រយ័ត្នបែកបែកគេបែករឿងអាឡូម៉ែបាយជួយធូកទាម៉ែខ្ញុំធ្វើគេស្លាប់មួយម៉ែបើថាចៅអញមិនមកពួកលោកឯងជាប់គុកទាំងអស់ឲ្យខ្ញុំសុំទោសតាខ្ញុំគ្មានចេតនាទេនេះចៅខ្ញុំកំពុងដល់ការមុនត្រៀមតែជាប់គុកទៅលោកឯងកុំធ្វើចឹងអីតាអញមានរឿងអីតាគាត់មានអីណាតាអោអូណាបាច់ភ័យទូរស័ព្ទហ្នឹងពូយកមកតានេះបងចុចខ្ញុំតែងថ្មីអើយអញមិនចង់បានពូថងចុះអូននៀតមកអីចុះអានេះដូហាក្មួយបើចឹងស្អែកជួយបិទកាវទូរស័ព្ទខ្ញុំវិញផងបាទបងបងជួយឡើងសបក17យកពួយបងអញជាងផ្សារដៃតានេះហេទូរស័ព្ទកើតអីបាទបងហើយបើសិលបីខ្ញុំចេញពីធ្វើការទៅខ្ញុំតែងទូរស័ព្ទមួយឲ្យស្រីហើយដេកមួយគ្នាបានបើយប់ស្រាប់ព្រលឹមឡើងគេបោកទូរស័ព្ទចោលគេថា17ហើយមានបន្ទងចុចកដាលចឹងមកពីបងឯងបោកគេបោកដូចគ្នាបងខ្ញុំបោកគេគេបោកទូរស័ព្ទខ្ញុំឥឡូវបាយជួយឡើងសបក17តិចបងខ្ញុំអត់ចេះទៅឡើងផងតែអីចាំខ្ញុំប្រាប់ពូថងបើចឹងបាយជួយប្រាប់គាត់ជួយទៅឡើងតិចបងចឹងខ្ញុំប្រយ័ត្នទៅផ្សារដែរហើយសវេឡើង17បានមែនទេ មិញគេមករកអីមែន នេះគេយកសវេនមកឡើង17 ហើយទូរស័ព្ទដល់ថ្នាក់ហ្នឹងហីមកតំណ17 ដឹងអីបើគេឲ្យយកមកឡើង17 ហើយចេះទទួលដែរហើយចេះទៅឡើងអត់ចាស់ អត់ចេះតែទៅឡើងបេះដូង ប៉ុណ្ណាយើងនឹងតោះទៅស្ទូចត្រីហីស្ទូចបានដែរបានដល់ស្ទូចនៅក្នុងតោះ នោះទៅស្ទូចថៃឡៃនោះសបោត្រីច្រើនមក ជិះម៉ូតូឲ្យស្រួលមើលម៉ូតូហ្នឹងតតអ្នកក្រោយជីអោបអ្នកដប់បានជិះស្រួល មែនណ៎ សាក់មើលចុះ ងាប់ហើយគប់ចិត្តម៉ែបានត្រីដែរ អត់បានម៉ែចាំមើលមើលស្មាត់ណា ឥឡូវមិនអួតទេធ្វើមិនឲ្យបានត្រីធ្វើម្ហូបល្ងាចហ្នឹង ហើយចុះបបងបបកបានមានអីជាធ្នូវិញអត់ ខ្វាន់ត្រីមួយសតទៀតធ្នូឥឡូវចេះជាធ្នូស្លឆ្ងាញ់ OK ចាំមើលបងស្ទួយឲ្យបាន1គីឡូណែកាន់ស្ទួយបងតិចបងទៅរនុយរអាណាស្ទួយឲ្យបាន1គីឡូ មានអានុយស្ទួយបាន1គីឡូទៀត អាឡូហែមកដល់ណាយូរម៉េះអលឿនតិចមកយប់ឡងអូទិញបានអើមកលឿនតិចមក មើលសុំមើលអានុយស្ទួយបានត្រី1គីឡូតិចមើល អាចកំបាំងឥឡូវអញ្ចេះបិទភ្នែកហើយស្ដាប់កាហើយហាមបើកភ្នែកតែបើកភ្នែកត្រីនឹងអត់បានហ្មង មែនហ៎ ឥឡូវនេះពាក់កាយាហើយកុំបើកភ្នែកណាល្អបើលឿនមើលហាមបើកភ្នែកប្រាប់ហើយនេះមេ1គីឡូ2ខាំតោះទៅចិត្តបានត្រីឡៅហើយចាំមកផ្លែតត្រីស៊ីហើយនេះត្រីស៊ីនោះត្រីស៊ីហើយ ត្រីស៊ីអូមកហើយអូត្រីធំហ่ะអឺត្រីអីស្លន់ម៉ែអត់មានរើអីបន្តិចចឹង ត្រីវាខ្លាចឈឺមាត់ត្រីនេះ1គីឡូ2ខាំ ហើយយើងមកកែម៉ែអូមកត្រីលើប៉ុណ្ណាណៃ នេះ ជាតិតាណាហ្នឹង บอกឲ្យមកតាមហៅទៅផ្ទះខ្ញុំនិយាយរឿងពួកយើងណាហើយស្មានទៅផ្ទះទៀត រៀបថាទៅផ្ទះអីហ្នឹងតែមើលនេះបងនំស្ទួយបានត្រីប៉ុណ្ណាណៃ តោះឡើងឡានពុកពុំចាំ ទៅមុនណា ឥឡូវអញស៊ូហេងហើយយកថ្លៃទៅដោះនឹងប្រមាណហើយឆ្លើយតែប៉ុណ្្នឹងទៅបានហើយ អញដឹងឲ្យយកមកបានទេអញខ្លាចតែពីការហើយកូនឯងអត់មានទឹកដោះហើយរករឿងអញ ក៏តោអានឹងចឹងមែនអើយអាដែលមានកូនការចឹងមែន អញដឹងយកមកបានទេបើយើងក៏ពួកបាក់គ្នាតែលោចេះទៅ7000អីការហើយ អញឲ្យ10000 7000បាទហើយការបបទៅ តែអញឲ្យ10000អញឲ្យ10000 ការ7000បាទហើយ អញឲ្យ10000អញឲ្យ 7000បាទហើយ7000 អឺប៉ា មានរឿងអីនិយាយគ្នាតាមសម្រួលប៉ា អញឲ្យ10000 តែ កុំមកតែមួយអញអាជាតិ លាក់គីទៅពាំងជប៉ុនរសជាតិដើម នេះលាក់គីទៅពាំងជប៉ុនរសជាតិហឹលញ៉ាំឲ្យឆ្ងាញ់សិនចាំនិយាយជើងការមួយអញ លាក់គីទៅពាំងជប៉ុនរសជាតិដើមឆ្ងាញ់មែន បើលាក់គីទៅពាំងជប៉ុនរសជាតិហឹលនេះក៏ឆ្ងាញ់ដែរពុកណែបើហូបជាមួយបាយឆ្ងាញ់ណាស់សម្លាញ់ពុកលាក់គីទៅពាំងជប៉ុនហូបជាមួយបាយក៏បានហូបជាមួយបបរក៏បានដែរដាក់ជាមួយមីក៏ឆ្ងាញ់ដាក់ជាមួយស៊ុបក៏ឆ្ងាញ់និយាយទៅហូបបែបណាក៏ឆ្ងាញ់ដែរ ឲ្យឆ្ងាញ់មែនតាបើរសជាតិហឹលនេះរត់តែឆ្ងាញ់ ហូបលេងក៏ឆ្ងាញ់ដែរបង លាក់គីទៅពាំងជប៉ុនស្រួយឆ្ងាញ់ញ៉ាំជក់មាត់ ឆ្ងាញ់ណាស់សម្លាញ់យ៉ាប់ហើយចង់យ៉ាប់ទៀត ជាតិយកលាក់គីទៅពាំងជប៉ុនផ្ញើពុកក្មេកហែង2 3ប្រអប់ទៅគាត់ហូបមួយបាយ បាទប៉ា និយាយពីថាកូនវាចង់ការឆ្នាំហ្នឹងមិនមកការវាហ្មងហ៎ អាឡូគិតបីដែរកូន ចា Congratulation កូន ជួយតែប៉ុណ្ណានេះ ប៊ីជន់នាមកណូ ណូ chứ ខែគាត់ទៅមកឯង ប៊ី បាទ បងសួយមួយមើលជាតិហើយនេះធ្វើអីនឹងគ្នា គាត់ជាគូគប់នឹងគ្នា ហ៎គូគប់ហី បើឯងដែលមើលរឿងចៅកតបជែកអត់ ឬអីគេ ចៅកតបជែក ចៅស្ទប់ជែកហី បាទអាពេលធំឡើងកាវមួយគ្នាអញ្ចឹងណា អញ្ចឹងបានន័យថាអានេះហើយនឹងជាតិជាគូសំគុំគ្នាមែនទេ បាទគាត់ជាគូដឹងនឹងគ្នាដែរបើដឹងអីហ៎ អាបេហើយអត់និយាយលេងដែរ អត់ទេនិយាយមែនថាបង អាបេចាំមិនយូរហើយប្រាប់បងអញ្ចឹង មកពីបងឯងយួរអត់សួរហើយបងឯងស្រឡាញ់បងខ្ញុំមែន ហើយអត់កុហកបងណាយ ថាអត់ទេនោះគាត់មកនោះ នេះនិយាយពីថាជាតិត្រូវជា ជាគូនដឹង។